ជាបន្តទៀតនៅក្នុងកម្មវិធីពីកម្ពុជាយើងខ្ញុំក៏នៅតែបដាជួយលោកអ្នកអំពីស្ថានភាពជំងឺរាតត្បាតសកល COVID-19 នៅតាមបណ្ដាខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាបាទនិយាយអំពីខេត្តស្ទឹងត្រែងវិញខេត្តស្ទឹងត្រែងឥឡូវនេះបើតាមសេចក្តីរាយការណ៍ចុងក្រោយគឺមានការរីករាលដាលឡើងវិញនៃជំងឺ COVID-19 ជាពិសេសគឺឥឡូវនេះខាងអាជ្ញាធរខេត្តក៏បានដាក់ចេញនូវវិធានការបិទនៅក្នុងភូមិអូត្រាដែលស្ថិតនៅក្នុងស្រុកថាឡាបរវត្តបន្ទាប់ពីរកឃើញអ្នកវិជ្ជមានវីរុសកូវីដ -19 ប្រមាណជាជិត100នាក់ឥឡូវនេះលំអិតនៅព័ត៌មាននេះកាន់តែពូស្ដាប់បន្ថែមទៀតសូមជួបសេក្រារីការពីក្រុមការងាររបស់ BTV គឺលោកមាសផល្លាពីខាងខេត្តស្ទឹងត្រែងចាជម្រាបសួរលោកផល្លាបាទសូមជម្រាបសួរអ្នកនាងជនសុធារីនិងលោកមុំនាងព្រមទាំងទួតដល់ទូទស្សនិកជនដែលកំពុងតាមដានព័ត៌មាន BTV នាព្រឹកនេះទាំងអស់ផងដែរបាទចាសលោកផល្លាមុនចូលទៅកាន់បញ្ហាជំងឺ COVID-19 នៅក្នុងខេត្តស្ទឹងត្រែងសូមឲ្យលោកបញ្ជាក់អំពីស្ថានភាពអាកាសធាតុបន្តិចដោយសារតែក្រសួងទូតទឹកបានបញ្ជាក់ហើយថាកម្ពុជានៅមានភ្លៀងធ្លាក់ពីតិចទៅបង្គួរនៅក្របខ័ណ្ឌបណ្ដាខេត្តមួយចំនួនអញ្ចឹងសម្រាប់ខេត្តស្ទឹងត្រែងវិញមានភ្លៀងធ្លាក់ដែរទេចាពិតប្រាកដហើយអ្នកនាងសុធារីបាទសម្រាប់ខេត្តស្ទឹងត្រែងគឺថាភ្លៀងធ្លាក់ហ្នឹងភ្លៀងធ្លាក់តាំងពីម្សិលមិញរហូតដល់យប់ហើយរហូតដល់ព្រឹកនេះដែរកំពុងតែរាយការណ៍ផ្ទាល់នេះក៏នៅតែបន្តរលឹមហើយមេឃហ្នឹងគឺថាពពកអ៊ូអាប់តែម្ដងបាទប៉ុន្តែបើតាមការបញ្ជាក់ពីលោកសិនឆាំប្រធានជលសាស្ត្រដងទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងក៏បានបញ្ជាក់ថាទោះបីជាមានភ្លៀងធ្លាក់យ៉ាងនេះក្តីក៏នៅដងទន្លេមេគង្គហ្នឹងមានការស្រកចុះបាទសម្រាប់កម្ពស់ទឹកហើយទឹកនេះដោយយើងប្រៀបធៀបម្សិលមិញហ្នឹងគឺថាទឹកស្រកម្សិលមិញគឺ 5.27 ហើយដែលឡែកនៅព្រឹកនេះគឺនៅ 5m ខ្ញុំទៅបាននៅម្សិលមិញ 5.36 នៅព្រឹកនេះ 5.27 បាននេះថាទោះបីទឹកទឹកឃ្លៀងបន្តស្រកយ៉ាងណាក្តីក៏ទឹកនៅទន្លេមេគង្គនៅតែបន្តស្រកដែរបាទចាលោកផល្លាឥឡូវនេះយើងចូលទៅកាន់បញ្ហាជំងឺ COVID-19 វិញម្ដងបើតាមការបញ្ជាក់របស់លោកគឺឥឡូវនេះអាជ្ញាធរខេត្តបានដាក់ចេញនូវវិធានការបិទគប់នៅភូមិអូត្រាលដែលស្ថិតនៅក្នុងស្រុកថាឡាបរវត្តបន្ទាប់ពីរកឃើញនៅករណីវិជ្ជមានវីរុស COVID-19 ជាច្រើនរយរហូតដល់ជិត100នាក់អញ្ចឹងលោកផល្លាសម្រាប់ការដាក់ចេញនូវវិធានការបិទគប់នេះគឺមានការដាក់ចេញនូវវិធានការអ្វីផ្សេងទៀតដែរទេដើម្បីទប់ស្កាត់ពីការចម្លងជំងឺ COVID-19 ហើយនៅក្នុងភូមិអូត្រាលបើគិតជាប្រជាពលរដ្ឋរស់នៅប្រមាណគ្រួសារដែរចាហើយទីតាំងណាខ្លះត្រូវបានបិទគប់នោះចាបាទពាក់ព័ន្ធទៅនឹងស្ថានភាពមានការរីករាលដាលសារជាថ្មីនៅក្នុងទឹកដីខេត្តស្ទឹងត្រែងបាទត្រូវបានអាជ្ញាធរសម្រេចបាទបានបិទគប់ភូមិម្សាសភូមិអូត្រាលភូមិសាឡាបរវត្តស្រុកឆ្លាតរវត្តកាលពីម្សិលមិញដោយសារតែវិជ្ជមានអ្នកដែលវិជ្ជមាន COVID-19 ហ្នឹងត្រូវបានក្រុមការងារឆ្លៃសុខបន្ទាន់នៃមន្ទីរសុខាភិបាលហ្នឹងបានត្រូវជារកឃើញចំនួន2ថ្ងៃគឺថ្ងៃទី12និងថ្ងៃទី13ហ្នឹងបានជិត100អ្នកនាងធីរីបាទដូច្នេះហើយរដ្ឋបាលខេត្តក៏បានចេញវិធានការទប់បិទគប់ភូមិអូត្រាហ្នឹងគឺមិនឲ្យប្រជាពលរដ្ឋចេញចូលឬក៏ឆ្លងកាត់នៅតំបន់ភូមិនេះទេហើយសម្រាប់ការបិទនេះគឺបិទជាបណ្ដោះអាសន្នទេហើយនៅក្នុងខេត្តស្ទឹងត្រែងក៏មានការសម្រេចអការលក់ដូរអាជីវកម្មរបស់ប្រជាពលរដ្ឋក៏ដូចជាបិទផ្សារចំនួន2ផងដែរបាទគឺទី1នោះគឺនៅផ្សារសាមគ្គីស្ទឹងត្រែងទី2ផ្សារគីឡូ2បាទដែលខាងក្រមការងារនឹងរកឃើញអ្នកដែលឆ្លងវិជ្ជមាននៅក្នុងផ្សារច្រើនដែរហើយសម្រាប់ម្សិលមិញនេះគឺថារកឃើញរហូតដល់ចំនួន52អ្នកបាទ57អ្នកសម្រាប់អ្នកឆ្លងថ្មីនៅក្នុងខេត្តស្ទឹងត្រែងហើយបើគិតមកដល់សរុបដល់ថ្ងៃនេះបើតាមការបញ្ជាក់ពីលោកម៉ែនគង់នាយករដ្ឋបាលនិងជាអ្នកនាំពាក្យខេត្តស្ទឹងត្រែងគឺលោកបានបញ្ជាក់ថាសម្រាប់គិតត្រឹមម៉ោង5ម្សិលមិញថ្ងៃទី13សីហាម្សិលមិញនេះគឺអ្នកឆ្លងសរុបនៅក្នុងខេត្តមាន618អ្នកក្នុងនោះស្រី290អ្នកហើយជំងឺដេតាហ្នឹងគឺមានចំនួន2អ្នកគឺជំងឺបំលែងថ្មីហ្នឹងតែជាពលករមកពីខេត្តឧត្តរមានជ័យហើយនៅក្នុងនោះអ្នកជាសះស្បើយនឹងមានចំនួន478អ្នកក្នុងនោះស្រី213អ្នកហើយសម្រាប់អ្នកដែលកំពុងសម្រាប់ព្យាបាលនៅមណ្ឌលចាក់លិស័កកម្រិត2នៅក្នុងខេត្តស្ទឹងត្រែងនឹងមានចំនួន135អ្នកស្រី75អ្នកហើយស្លាប់នឹងក៏មានការកើនឡើងដែរនៅព្រឹកមិញនេះកន្លងមកត្រឹមម៉ោង5ល្ងាចមិញហ្នឹងគឺមានអ្នកស្លាប់នឹងតែ5អ្នកទេប៉ុន្តែដីឡែកយើងទទួលបានព័ត៌មានពីលោកវិជ្ជបណ្ឌិតតូនវិធី
អនុប្រធានមន្ត្រីសុខាភិបាលលោកក៏បានផ្ដល់ព័ត៌មានដែរនៅវេលាព្រឹកមិញនេះវេលាម៉ោង 6:06 ហ្នឹងមានអ្នកស្លាប់ម្នាក់ទៀតគឺលោកឈ្មោះស្លេះម៉ាត់បាទអាយុ67ឆ្នាំជនជាតិខ្មែរអ៊ីស្លាមបាទដូច្នេះការកើនឡើងនេះឡើង6នាក់ហើយសម្រាប់អ្នកស្លាប់នៅក្នុងខេត្តស្ទឹងត្រែងបាទជារួមលោកផល្លាតើអាជ្ញាធរនៅក្នុងខេត្តស្ទឹងត្រែងនៅពេលបច្ចុប្បន្នមានការយកចិត្តទុកដាក់យ៉ាងណាខ្លះដែរពិសេសចង់ផ្ដោតទៅលើខាងតំបន់ព្រំដែនដែរដោយសារថាស្ទឹងត្រែងយើងជាប់ជាមួយឡាវឃើញខាងថៃជាមួយបណ្ដាខេត្តជាប់ព្រំដែនថៃយើងឃើញថាមានការត្រៀមលក្ខណៈច្រើនហើយទើបតែមានការបើកនៅការបិទគប់វិញផងប៉ុន្តែខាងឡាវយើងនេះខាងស្ទឹងត្រែងយើងនេះក៏ជាប់ជាមួយឡាវដែរហើយស្ថានភាពអីនៅតាមព្រំដែនអីជាដើមថាមានការយកចិត្តទុកដាក់អ្វីដែរទេបាទប៉ិតប៉ះឲ្យលោកជំនាញមកពាក់ព័ន្ធទៅនឹងតាមបន្ទាត់ព្រំដែនជាពិសេសនៅច្រកទ្វារអន្តរជាតិត្រពាំងគ្រៀលនៃខេត្តស្ទឹងត្រែងគឺអញ្ញាធោបានដាក់កម្លាំងនៅទីនោះយ៉ាងអត់អន់តែម្ដងបាទហើយយើងឃើញថាកងកម្លាំងដែលឈរជើងនៅតាមបន្ទាត់ព្រំដែនដូចជានៅខាងអូអាឡៃឬក៏នៅចំណុចព្រំដែនវើនខាមបាទគេហៅថាពន្លងមរកតហ្នឹងក៏មានកងកម្លាំងចម្រុះនៅឈរជើងត្រៀមបាទមិនអោយមានការឆ្លងកាត់ឬក៏លំហូរចូលពីភ្នៅទេសចរអីដូចកន្លងមកទេហើយយើងឃើញថាពួកថ្មីថ្មីនេះជំងឺបំលែងថ្មីហ្នឹងនៅតាមព្រំដែនដូចជានៅតាមព្រំដែនប្រទេសថៃហ្នឹងគឺមានការលំហូរចូលមកច្រើនប៉ុន្តែដោយឡែកសម្រាប់ខេត្តស្ទឹងត្រែងគឺថាកងកម្លាំងអ្នកដែលឈរជើងនៅប្រចាំការនៅទីនោះមិនមានការមានភ្នៅឬក៏ប្រជាពលរដ្ឋក៏ដូចជាពលករដែលឆ្លងកាត់នៅច្រកទ្វារទេហើយយើងឃើញថាទោះបីជាមានការដិតបន្តឹងយ៉ាងណាក្តីក៏យើងឃើញរហូតដល់ខណៈនេះអ្នកនិជំនាញនៃ COVID 19នៅក្នុងខេត្តបាទនៅតែមានការផ្ទុះឡើងយ៉ាងគំហុកហើយអ្នកដែលកើត COVID 19ថ្មីថ្មីដែលក្រមការងារឆ្លើយតបបន្ទាន់រកឃើញនេះគឺកើតនៅក្នុងសហគមន៍តែម្ដងបាទមិនមានមកតាមបណ្ដាខេត្តទេចំនួនសរុបហ្នឹងវាជិត100អ្នកហើយសម្រាប់អ្នកនិជំនាញថ្មីនេះបាទលោកផល្លាជិត100អ្នកដែលរកឃើញករណីវិជ្ជមាននោះមានជាប្រភេទ Delta បំលែងដែលជាប្រភេទវីរុសបំលែងខ្លួនថ្មីដែរទេចា៎มันមានទេអ្នកនាងធីរីបាទបើតាមការបញ្ជាក់ពីក្រមការងារឆ្លើយតបបន្ទាន់របស់មន្ត្រីសុខាភិបាលគឺស្ថិតតែ COVID 19នៅក្នុងសហគមន៍20កុម្ភៈនេះតែម្ដងបាទហើយយើងឃើញថាអ្នកដែលវិជ្ជមាននឹងគឺថាដោយសារតែពួកគាត់នឹងមានការយកចិត្តទុកដាក់ព្រោះថាគាត់ប្រហែលគាត់ទៅព្យាបាលឬក៏ទៅរកគ្រូទាយគ្រូអីហ្នឹងគឺថាឆ្លងចេញពីតំបន់ហ្នឹងមកតែម្ដងបាទហើយឥឡូវនេះអាជ្ញាធរកំពុងតែទប់ស្កាត់នៅវិធានការហើយនឹងបានចាត់ការទៅលើទីតាំងដែលកំពុងតែប្រមូលផ្ដុំនៃការព្យាបាលក៏ដូចជាការទៅមើលហោរាខាងគ្រូបុរាណនៅនឹងទីនេះបាទឥឡូវនឹងដេកនៅកន្លែងតំបន់ហ្នឹងទម្រាបតែម្ដងបាទដូច្នេះហើយប្រជាពលរដ្ឋក៏បានសំណូមពរឲ្យសមត្ថកិច្ចពាក់ព័ន្ធនឹងគួរតែពិនិត្យមើលទីតាំងដែលមានការប្រពាក់ប្រពូននឹងមនុស្សច្រើននេះដើម្បីទប់ស្កាត់ព្រោះថាឥឡូវនេះដោយសារតែចេញពីតំបន់អស់នឹងហើយជាពិសេសកន្លែងលបែងមុងលបែងនិងកន្លែងគ្រូទាយគ្រូបុរាណនឹងតែម្ដងបាទដែលផ្ទុះឡើងនេះបាទចា៎បាទសូមអរគុណលោកផល្លាសម្រាប់ការផ្ដល់ជូននូវសេចក្តីរាយការណ៍ពីខាងខេត្តស្ទឹងត្រែងយើងបន្តតាមដានបន្តទៀតអំពីស្ថានភាពខាង COVID-19 ក៏ដូចជាស្ថានភាពបាទនៅតាមព្រំដែនអីជាដើមបាទអរគុណជម្រាបលាបាទ